วัดข้อนี้วอลข้อนี้อัมแปร์ข้อนี้ถ้าตาอยู่ปรับได้ជាមួយគ្នាបានដែរទេបាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំសូមធ្វើការបកស្រាយជូនពុកម៉ែបងប្អូននៅបញ្ហាចម្ងល់ទាំងអស់នេះតើផ្ទាំងសូឡាដែលមានទំហំវ៉ាត់ខុសគ្នាទំហំវ៉លខុសគ្នាហើយនឹងអែមពែខុសគ្នាតើយើងប្រើប្រាស់ជាមួយគ្នាបានដែរទេបើបានដោយរបៀបណាមិនបានដោយរបៀបណាបាទអញ្ចឹងដើម្បីទទួលបាននៅចំណុចទាំងអស់នេះសូមពុកម៉ែបងប្អូនមេត្តាជួយចុច like ជួយចុច subscribe ជួយចុច follow ដាក់រូបបណ្ដឹងនៅលើ TikTok ក៏ដូចជា Channel YouTube ឲ្យខ្ញុំម្នាក់មួយផងដើម្បីបានទទួលនៅវីដេអូថ្មីៗជាបន្តទៀតបាទយើងអាចប្រើប្រាស់ផ្ទាំងសូឡាដែលមានទំហំវ៉ាត់ខុសគ្នាបានប៉ុន្តែយើងត្រូវពិនិត្យទៅលើលក្ខណៈបច្ចេកទេសមួយចំនួនដើម្បីធានាបាននៅសុវត្ថិភាពនិងប្រសិទ្ធភាពក្នុងការប្រើប្រាស់ចុចចំណុចទី1ក្នុងករណីដែលផ្ទាំងសូឡាមានវ៉លខុសគ្នាយើងអាចយកទៅតជាស៊េរីបានតជាស៊េរីវ៉លវាកើនឡើងខ្ពស់ប៉ុន្តែអាចខាតអាំពែរបស់ផ្ទាំងសូឡាត្រូវតែដូចគ្នាឧទាហរណ៍ថា10អាំពែគឺមួយផ្ទាំងទៀតក៏ត្រូវតែ10អាំពែដែរតែវ៉លខុសគ្នាបានអាច120 130អញ្ចឹងទៅអាហ្នឹងយើងអាចតបានវាប្រើទៅមានប្រសិទ្ធភាពទី2យើងអាចតក្នុងករណីវ៉លដូចគ្នាក៏ប៉ុន្តែអាំពែខុសគ្នាអញ្ចឹងយើងអាចតជាផ្នែកបានកាលណាយើងតជាផ្នែកគឺវ៉លវានៅដដែលមកដល់120វ៉ល120វ៉លអញ្ចឹងយើងតទៅនៅ20វ៉លដដែលក៏ប៉ុន្តែអាំពែវាបើ110អាំពែ120អាំពែយើងបូកចូលគ្នាទៅឡើង30អាំពែអញ្ចឹងយើងតបានបើយើងតខុសពីហ្នឹងឧទាហរណ៍ថាទៅវិញបើយើងតជាផ្នែកក្នុងករណីវ៉លខុសគ្នាករណីវ៉លខុសគ្នាអញ្ចឹងភ្លើងដែលចេញពីវ៉លផ្ទាំងសូឡាដែលចេញពីវ៉លធំទៅវាត្រូវធ្លាក់កាំងត្រឹមអាវ៉លទី3ឧទាហរណ៍ថា20វ៉ល30វ៉លអញ្ចឹងយើងត្រូវការភ្លើង30វ៉លក៏ប៉ុន្តែភ្លើងដែលចេញទៅប្រកាសចេញឲ្យបាន30វ៉លហើយគឺចេញបានតែ20វ៉លទេអាហ្នឹងករណីដែលយើងតជាផ្នែកជាមួយនឹងវ៉លខុសគ្នាមួយទៀតផ្ទុយទៅវិញពាក់ព័ន្ធនឹងអាំពែប្រសិនបើយើងតជាផ្នែកចឹង110អាំពែ120អាំពែអញ្ចឹងអាំពែចរន្តដែលរត់ចេញទៅពីផ្ទាំងសូឡាទៅចេញទៅឧបករណ៍យើងគឺប្រកាសជាកាំងត្រឹមអា10អាំពែមកថា120 110ចឹងចរន្តមកគឺកាំងចេញបានត្រឹម10អាំពែហ្នឹងហើយចឹងហើយបានជាគេតែនិយាយជាលក្ខណៈទូទៅសាមញ្ញឲ្យយើងដឹងណាគឺមិនគួរប្រើប្រាស់ផ្ទាំងសូឡាដែលមានកម្លាំងវ៉ាត់ខុសគ្នាកម្លាំងវ៉លខុសគ្នាកម្លាំងអាំពែខុសគ្នាទេតែកាលណាប្រើទៅគឺវាមានផលវិបាកគឺកន្លែងហ្នឹងឯងគឺប្រើប្រាស់គឺខាតភ្លើងរបស់យើងមកភ្លើងមួយយើងត្រូវការ20អាំពែហើយអាផ្ទាំងមួយទៀតបានតែ10អាំពែពេលដែលយើងតជាផ្នែកទៅអាំពែវាសល់10អាំពែទេឬក៏លើសអាំពែទីទួយទេវាដូចដូចយើងចាក់ទឹកពីកន្លែងកែវខ្ពស់ដល់ខ្ពស់យកមកចាក់មកកែវវាដែលវាទៀបណាចាក់ទៅវាឡើងមកវាបានស្មើគ្នាតែប៉ុណ្ណឹងគឺវាចាល់ឬខាតហើយអញ្ចឹងបើយើងយកស្មើគ្នាវាបានខ្ពស់ចេះចឹងហ្នឹងគឺលក្ខណៈដែលយើងត្រូវតែស្វែងយល់ទាំងអស់គ្នាមុននឹងការប្រើប្រាស់មានcontrollerមួយប្រភេទដែរដែលខ្ញុំទៅតែទទួលបានព័ត៌មានពីខាង supplier ពីខាងរោងចក្រណាគឺប្រភេទនេះគឺពុកម៉ែបងប្អូនអាចប្រើប្រាស់បានជាមួយនឹងផ្ទាំងសូឡាដែលមានកម្លាំងខុសគ្នាបាននេះជាការឆ្លើយតបខាងរោងចក្រមកកាន់ខ្ញុំចឹងហើយនេះវាយើងមានប្រភេទ20 30អាំពែ60អាំពែដោយសារតែនៅក្នុងនេះគឺនៅក្នុងនេះគឺយើងមានរុនចូលពីសូឡាមកបាន2សន្លឹក2ខ្សែណាអញ្ចឹងតាមការអាងពីរោងចក្រគឺយើងអាចប្រើសូឡាដែលមានវ៉លខុសគ្នាអាំពែខុសគ្នាប្រើជាមួយដុំនេះបានអញ្ចឹងពុកម៉ែមានបំណងឬក៏មានចំណាប់អារម្មណ៍ចង់សួរនាំព័ត៌មានផ្សេងៗបើឆ្ងល់ហើយពុកម៉ែបងប្អូនអាចធ្វើការសាកសួរបានអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតក្នុងករណីវ៉លខុសគ្នាយើងអាចតជាស៊េរីបានតែដាច់ខាតអាំពែត្រូវតែស្មើគ្នាតជាស៊េរីខ្ញុំបញ្ជាក់ម្ដងទៀតគឺបូកនៃខ្សែសូឡាម្ខាងទៅចាប់ជាមួយដកនៃខ្សែសូឡាម្ខាងគឺយើងសល់ខ្សែមួយទៀតចឹងចុងសងខាងនៃខ្សែដែលយើងតហើយហ្នឹងគឺវាវ៉លទៅកើនខ្ពស់ជាងមុនហើយករណីទី2គឺពាក់ព័ន្ធទៅនឹងវ៉លដូចគ្នាប៉ុន្តែអាំពែខុសគ្នាអញ្ចឹងយើងអាចតវាជាផ្នែកវិញគឺអាំពែគឺវ៉លវានៅដដែលឧមាថា20វ៉ល20វ៉លគឺវ៉លនៅដដែលក៏ប៉ុន្តែអាំពែវា110 120បូកចូលគ្នាឡើង30អញ្ចឹងបញ្ជាក់ពុកម៉ែបងប្អូននៅកន្លែងហ្នឹងឲ្យច្បាស់កន្លែងហ្នឹងក៏ប៉ុន្តែក្នុងករណីបែបនេះពុកម៉ែបងប្អូនត្រូវតែច្បាស់ថាឧបករណ៍សាករបស់ពុកម៉ែបងប្អូនជាប្រភេទដែលអាចទទួលភ្លើងបានខ្ពស់ឧទាហរណ៍ថាផ្ទាំង450 550ភ្លើងវាចេញមកផ្ទាំង40វ៉លជាង2ផ្ទាំងឡើងមកហើយអញ្ចឹងឡើង80 90វ៉លហើយអញ្ចឹងពុកម៉ែបងប្អូនត្រូវច្បាស់ថាភ្លើងឧបករណ៍របស់យើងហ្នឹងគឺយើងអាចប្រើប្រាស់បានជាមួយនឹងវ៉លខ្ពស់ជាទូទៅបើយើងនិយាយជាទូទៅតាមលក្ខណៈស្តង់ដារបច្ចេកទេសគេពពួក PWM ពួក PWM ពួកនេះគឺ
chỉ tôi tới ở học sắp 20 cho cầm nó ăn bên lương trôn lương vì 20V thì tôi học sắp pe đời cái sắp nói pe đời chỉ tôi tới nè còn tay miên mà phải khác thì ai miên đòn rồi vào này lương chỗ đó nè hỏi phải chạy tiếp công mang ôn quay để những đặt lại đi tập pi vào đó lương trôn lại đi vì solar nó ban tay mà thấy bay vào tê standard phải chạy cái tê lương quay mà phải 4V anh đi lương trôn ban sai sẽ cũng mua tới 20V nó hài mấy ban đây thật keng pan 20W tranh máu sai 20V tay lại đi dương sạc tôi đập pi vào ban tê anh đi chặt khổ cái đau khăn chặt khổ nhưng vậy sao máy đôi chỉ công mang ôn về để phúc tất tranh máu kháng tay thì vô công mang ôn tranh máu tàu biệt chấn thua thì vô công mang ôn bằng hay bởi vô công mang ôn đang tiếp tục đòi án nó được như vậy tại càng là lương cho thốn tay bay thì tranh tôi bị chặt khổ nó lại vì cái nào trước phải chạy chuông công mang ôn còn tay và phê âm PPT và phê đại phê ấy này mình còn 2 poso nữa vì ăn nhạt ở lương cho ban 38V không cả đây dương xạ cuối mà phê ở đập pi vò hay phải dương xạ cuối mà phê 4V vì ăn nhạt ở lương cho ban đòn mà rồi 5V hay phải dương xạ sai sầm 7V cứ vì ăn nhạt ở dương cho lương đo tâm rồi học vò chắc một trang số lá 500 ở 42W 520W đấy nữa dương to như sẽ bay lấp cứ lương trên ban tài mà rồi 20V là trong những ai xạ bàn này và ta nó xạ sai sầm 7V đấy và xạ đập pi vó cứ ăn nhạt lương ban tập 8V cho con tiền nó dương vậy với bộ âm PPT cái bộ nick AT tôi tăng standard với ban tập pay 7V này cũng tại tôi tới bọc ôn như tập pra và đại khởi ấy cho tập pra tới khôi chỉ nói cho mình nâng tới anh ok pra cho tại ta pra ban luôn vậy cứ pra tăng standard chạy tiền chứ mà vậy là nhóm chụp review công an vốn cứ nhóm đỏ sáng tranh pi YouTube tranh pi anh xem tam internet tế chân của phong mai bông ôn là sản phẩm này toàn chết phong mai ôn vô tới tràn hai vô tới đập đầu tục chỉ bảo bị sao và tay những bông ôn để chơi hai miền bảo sao chơi cho ba hai xong rồi chơi sai rồi sang đến miền ca khó khăn lên luôn ấy trong lại đam mùi đây chỉ cho nói xong ở phong mai ôn chưa chọn subscribe chưa chọn like chọn follow ai biết đâu ai biết đâu mà nè mùi phong là bây giờ tôi ban được phong miền sẽ chơi tiếp từ tam trên YouTube từ tam TikTok hay là tam ở Facebook page và xong nó cũng xong từ việc liền